អត់ដែលដឹងសោះថាផ្លែស្តៅជាថ្នាំកម្ចាត់ពពួកដង្កូវស៊ីស្លឹកនិងផ្លែរបស់ដំណាំយ៉ាងមានប្រសិទ្ធភាពមិនចាញ់ថ្នាំគីមីស្តៅគឺជារុក្ខជាតិដែលមានប្រយោជន៍ដែលប្រជាកសិករតែងតែមើលរំលងទាំងស្លឹកផ្លែសម្បកដើមនិងគ្រាប់របស់ស្តៅសុទ្ធសឹងតែមានសារធាតុដែលជួយការពារនិងកម្ចាត់ពពួកសត្វល្អិតបានយ៉ាងមានប្រសិទ្ធភាពជាពិសេសគឺសារធាតុអាសាឌីរេទីនដែលត្រូវបានគេរកឃើញក្នុងបរិមាណច្រើនបំផុតគឺមាននៅក្នុងគ្រាប់ស្តៅវាមានប្រសិទ្ធភាពប្រឆាំងនឹងពួកដង្កូវគ្រប់ប្រភេទមិនថាពពួកដង្កូវស៊ីស្លឹកឬក៏ពពួកដង្កូវស៊ីផ្លែហើយវាក៏ដើរតួនាទីយ៉ាងសំខាន់នៅក្នុងការការពារនិងកម្ចាត់ពពួកមេរោគផ្សិតនិងបាក់តេរីផ្សេងៗផងដែរនៅក្នុងវីដេអូនេះខ្ញុំនឹងនាំបងប្អូនទៅដឹងអំពីរបៀបនៃការកែច្នៃគ្រាប់ស្តៅដែលយើងរកបានយ៉ាងងាយហ្នឹងផលិតធ្វើទៅជាថ្នាំពុលកម្ចាត់ពពួកដង្កូវស៊ីស្លឹកនិងដង្កូវស៊ីផ្លែដែលតែងតែយាយីនៅក្នុងការធ្វើកសិកម្មរបស់បងប្អូនអញ្ចឹងរបៀបនៃការធ្វើថ្នាំពុលចេញពីគ្រាប់ស្តៅដែលបងប្អូនអាចរកបានយ៉ាងងាយហ្នឹងគឺស្រួលទេទីមួយបងប្អូនត្រូវដឹងពីវត្ថុធាតុដើមជាមុនសិនដោយវត្ថុធាតុដើមហ្នឹងគឺបងប្អូនត្រូវមានគ្រាប់ស្តៅស្ងួតកិនហើយនឹងចំនួន5គីឡូអាល់កុលដែលមានកម្រិត70%ចំនួន2លីត្រកន្លះទឹកខ្មេះចំនួន750មីលីលីត្រហើយនិងទឹកធម្មតាចំនួន10លីត្រចូលដល់របៀបនៃការធ្វើគឺបងប្អូនទៅដើររើសស្ដៅទុំសិនមកផ្លែស្ដៅទុំណាបងប្អូនបន្ទាប់ពីបងប្អូនរើសផ្លែស្ដៅទុំបានហើយបងប្អូនយកវាមកលាងសម្អាតបកយកអាសបកលឿងខាងក្រៅចេញឲ្យអស់នៅសល់តែក្របខាងក្នុងសសដូចបងប្អូនបានឃើញនៅក្នុងវីដេអូហ្នឹងអញ្ចឹងហើយបងប្អូនហាលវាសម្ងួតចន្លោះពី3ទៅ5ថ្ងៃឲ្យវាស្ងួតល្អបន្ទាប់មកទៀតបងប្អូនយកគ្រាប់ស្ដៅហ្នឹងយកមកកិនកិនក៏បានបុកក៏បានធ្វើយ៉ាងណាឲ្យវាម៉ត់ណាបងប្អូនកាលណាតែយើងកិនឬក៏យើងបុកឲ្យម៉ត់ជាអាសារជាតិមាននៅក្នុងគ្រាប់ស្ដៅដែលល្អមានតួនាទីក្នុងការកម្ចាត់និងការពារពពួកតកៅហ្នឹងគឺវាចេញសារធាតុទាំងអស់ហ្នឹងមកច្រើនល្អជាងជាងយើងត្រាំទាំងមូលណាបងប្អូនបន្ទាប់ពីរៀបចំគ្រាប់ស្ដៅទុំហើយកិនឲ្យវារួចរាល់ហើយបងប្អូនចាប់ផ្ដើមយកអាល់កុលចំនួន2លីត្រកន្លះទឹកខ្មេះចំនួន750មីលីលីត្រចាក់ចូលទៅក្នុងធុងដែលយើងបានត្រៀមទុកសម្រាប់ធ្វើការប៉ាបទុកថ្នាំពុលរបស់យើងណាបងប្អូនហើយបងប្អូនចាក់ទឹក10លីត្រចូលទៅហើយបន្ថែមគ្រាប់ស្ដៅដែលយើងបានកិនចូលទៅក្នុងធុងហើយកូរឲ្យសព្វត្រាំទុករយៈពេល7ថ្ងៃគឺយើងអាចយកវាមកប្រើបានហើយចំពោះរបៀបនៃការប្រើគឺបងប្អូនអាចត្រងយកទៅទឹកមកដាក់ទុកនៅក្នុងដបទៅហើយបងប្អូនប្រើនៅក្នុងបរិមាណចន្លោះពី4ទៅ6ស្លាបព្រាបាយលាយជាមួយនឹងទឹក20លីត្របាញ់ទៅលើបន្លែឬក៏ដំណាំនិយាយទៅដំណាំគ្រប់មុខមិនថាស្រូវមិនថាដំណាំហូបផ្លែបន្លែយកស្លឹកបន្លែយកផ្លែអីទេគឺបងប្អូនអាចប្រើបានទាំងអស់ដោយប្រើប្រាស់ថ្នាំពុលដែលផលិតចេញពីគ្រាប់ស្ដៅមួយនេះហើយបងប្អូនបាញ់វារយៈពេល7ថ្ងៃម្ដងបានហើយហើយការបាញ់ហ្នឹងគឺបងប្អូនត្រូវបាញ់នៅពេលល្ងាចណាពីព្រោះកាលណាពេលល្ងាចពពួកសត្វល្អិតតកៅអីហ្នឹងវាចេញមករកចំណីអញ្ចឹងយើងបាញ់នៅពេលហ្នឹងគឺវាមានប្រសិទ្ធភាពខ្ពស់បន្ទាប់ពីបងប្អូនត្រាំបែបនេះថ្នាំពុលដែលបងប្អូនបានធ្វើហើយហ្នឹងគឺអាចទុកបានរយៈពេល1ឆ្នាំតាមរយៈបងប្អូនត្រងយកកាកចេញផ្សេងហើយទឹកចេញផ្សេងហើយបងប្អូនចូលដបតូចៗទុកប្រើទៅអាចទុកបានរយៈពេល1ឆ្នាំទុកបានយូរដែរប៉ុន្តែលើកទឹកចិត្តបងប្អូនកុំទុកឲ្យយូរលើសពីនេះអីយើងធ្វើផលិតតិចតិចឬក៏បរិមាណចំនួនសមល្មមដែលបងប្អូនអាចប្រើប្រាស់បានណាកុំផលិតច្រើនរហូតដល់ទុកអស់មួយឆ្នាំឬក៏ពីរបីឆ្នាំអញ្ចឹងវាប្រសិទ្ធភាពរបស់វានឹងថយចុះផងដែរ។